DAP Plus New សូមស្វាគមន៍អូស្ត្រាលីចុះកិច្ចព្រមព្រៀងទិញវ៉ាក់សាំងរបស់ Moderna សរុប25លានដូសតាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅថ្ងៃប្រហននេះបានដឹងថាប្រទេសអូស្ត្រាលីបានឈានដល់កិច្ចព្រមព្រៀងទិញយកវ៉ាក់សាំងរបស់ Moderna សរុបចំនួន25លានដូសលោកក្រិចហាត់រដ្ឋមន្ត្រីក្រសួងការបរទេសអូស្ត្រាលីបានប្រកាសអំពីកិច្ចព្រមព្រៀងនេះដោយបាននិយាយបញ្ជាក់ទៀតថាវ៉ាក់សាំងកញ្ចក់ដំបូងប្រមាណជា10លានដូសនឹងធ្វើដំណើរមកដល់អូស្ត្រាលីនៅក្នុងឆ្នាំ2021នេះខណៈដែល15លានដូសទៀតនឹងធ្វើដំណើរមកដល់នៅឆ្នាំ2022លោកបានបន្តទៀតថាវ៉ាក់សាំង Moderna នឹងត្រូវប្រើប្រាស់ចំនួន2ដូសដូចគ្នាទៅនឹងវ៉ាក់សាំងផ្សេងទៀតដែរប៉ុន្តែត្រូវការចំណាយពេលវេលាពីគ្នាដល់ទៅ28ថ្ងៃសម្រាប់ដូសដំបូងនិងដូសទី2លោកបញ្ជាក់ផងដែរថាក្រៅពី Moderna កន្លងមករដ្ឋាភិបាលអូស្ត្រាលីក៏បានធ្វើការបញ្ជាទិញវ៉ាក់សាំងផ្សេងទៀតដូចជា Pfizer Biotech, Oxford AstraZeneca និង Novavax ផងដែរ